តារាកំ្លែងប្រឡោកថ្មីដែលមានឈ្មោះថាសូយ៉ាបានទម្លាយពីមូលហេតុដែលខ្លួនទទួលបានភាពជោគជ័យយ៉ាងខ្លាំងមកទោះបីជាខ្លួនចូលប្រឡោកក្នុងវិថីសិល្បៈត្រឹមតែរយៈពេល3ឆ្នាំក៏ដោយប្រិមិត្តពុកម៉ែបងប្អូនប្រកាសជាបានស្គាល់ហើយជាពិសេសគឺជឿជាក់ថាស្គាល់គ្រប់តែគ្នាតែម្ដងតាមបណ្ដាញសង្គមដែលតារាកំ្លែងវ័យក្មេងមានឈ្មោះថាសូយ៉ាបច្ចុប្បន្នគឺជាតារាកំ្លែងវ័យក្មេងរូបនេះគឺពិតជាទទួលបានភាពល្បីល្បាញយ៉ាងខ្លាំងតាមរយៈការបង្ហាញខ្លួននៅក្នុងវីដេអូកំ្លែងខ្លីៗជាការពិតណាស់សូយ៉ាគឺជាតារាកំ្លែងប្រឡតថ្មីដែលមានវ័យទៅតែ14ឆ្នាំតែបាត់តែប៉ុណ្ណោះបើគិតមកត្រឹមឆ្នាំ2023បើទោះបីជាសូយ៉ាទៅតែបោះជំហានលើវិស័យវិថីសិល្បៈត្រឹមតែរយៈពេល3ឆ្នាំយ៉ាងណាក្ដីប៉ុន្តែបងប្អូនប្រូសូយ៉ាបានធ្វើឲ្យមហាជនរួមទាំងសិល្បករសិល្បៈការនីរៀមច្បងទទួលស្គាល់អំពីសមត្ថភាពនៃការសម្ដែងរបស់គេគ្រប់គ្រប់គ្នាព្រោះថាបងប្អូនសូយ៉ាអាចសម្ដែងបានស្ទើរតែគ្រប់តួអង្គទាំងអស់មិនថាតួអង្គក្មេងចាស់ឬក៏ប្រុសឬក៏ស្រីភេទទី3យ៉ាងណាទេសូយ៉ាគឺសម្ដែងសមទាំងអស់តែម្ដងទន្ទឹមនឹងមានការល្បីល្បាញរបស់បងប្រុសសូយ៉ាសប្ដថ្ងៃនេះជឿជាក់ថាមានបងប្អូនមហាជនពិតជាចង់ជ្រាបហើយថាតើបងសូយ៉ាធ្វើយ៉ាងណាទើបទទួលបានសន្ទុះនៃការគ្រប់គ្រងភ្លុកទឹកភ្លុកដីក្នុងរយៈពេលដ៏ខ្លីយ៉ាងដូច្នេះបើទោះបីជាថ្មីថ្មីនេះតារាកំ្លែងប្រឡោថ្មីបងប្រុសសូយ៉ាដែលមានឈ្មោះពិតថាសុករិទ្ធិយាបាទទើបតែទម្លាយអំពីមូលហេតុដែលរុគេទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងបើទោះបីជាទើបតែឈានចូលប្រឡោកក្នុងវិថីសិល្បៈបានរយៈពេលខ្លីក៏ដោយមកតាមការទម្លាយរបស់បងប្រុសសូយ៉ាតាមរយៈកម្មវិធី 60B នៃសារព័ត៌មានអកសន្តិភាពបានធ្វើការជម្រាបយ៉ាងដូច្នេះផងដែរថាការដែលរូបគេទទួលបានរូបភាពល្បីល្បាញប្រមាណជា2-3ឆ្នាំកន្លងមកនេះគឺមិនងាយនោះទេហើយសម្រាប់គេផ្ទាល់ក៏ពុំធ្លាប់នឹកស្មានថានឹងមានមហាជនយ៉ាងច្រើនទទួលបានប្រជាប្រិយភាពបាត់យ៉ាងខ្លាំងហើយមានការគាំទ្រយ៉ាងឆ្នើមផងដែរបើពោលគឺមិននឹកស្មានតតែសោះបងប្រុសសូយ៉ាបានបង្ហាប់ឲ្យដឹងបន្ថែមផងដែរថាការពីដំបូងឡើយមុនចូលប្រឡូកក្នុងវិថីសិល្បៈគឺបងប្អូនគ្រាន់តែថតលេងតាមបណ្ដាញសង្គម TikTokបាទលេងតែប៉ុណ្ណោះជាមួយនឹងឪពុកតែវីដេអូដែលបានបង្ហោះនោះគឺតែងតែទទួលបានការគាំទ្រពីសំណាក់មហាជនដូច្នេះហើយទើបបងប្អូនចេះតែថតសម្ដែងលេងជាបន្តបន្ទាប់ក៏ទទួលបានការគាំទ្រហោហែតែម្ដងបងប្រុសសូយ៉ាក៏បានបន្តផងដែរថាបន្តពីលេងវីដេអូលើ TikTok បានទទួលបានការគាំទ្រយ៉ាងខ្លាំងរូបគេក៏ទទួលបានឱកាសកើតឡើងជារឿយៗតែម្ដងនោះគឺត្រូវបានតារាកំ្លែងពូណុយបើឃើញអំពីទេពកោសល្យរបស់គេក៏បានធ្វើមានការចាប់អារម្មណ៍បាទហើយក៏បានហៅបងប្រុសសូយ៉ាមកចូលរួមសម្ដែងថតនិងជួយបណ្ដុះបណ្ដាលរហូតបងសូយ៉ាមានឱកាសដើរលើវិថីសិល្បៈនិងមានមហាជនស្គាល់ច្រើនយ៉ាងដូច្នោះតើតិនជាមួយនឹងតម្លៃខ្លួនវិញបងប្រុសសូយ៉ាបានទម្លាយថាបងថតមួយរឿងអាចទទួលបានទឹកប្រាក់បាទប្រមាណជា50ទៅ100ដុល្លារគឺអាស្រ័យទៅតាមប្រភេទនៃរឿងដែលថតរឿងខ្លីយកតិចរឿងវែងគឺយកកម្រៃច្រើនគួរសមអញ្ចឹងក្នុងមួយឃ្លីបនឹងបាន50ទៅ100ដែរមិនធម្មតានោះទេហើយយើងឃើញថាគឺការសម្ដែងរបស់គាត់នឹងគឺចេញរៀងរាល់ថ្ងៃតែម្ដងមកទោះបីជាការសម្ដែងនេះបងប្អូនមានអាចសម្រួលទៅដល់ជីវភាពគ្រួសាររបស់បងប្អូនបានច្រើនផងដែរមកទោះបីជាតេតិនជាមួយនឹងរូបរាងរបស់
ូនប្រុសសូយ៉ាក៏បានទម្លាយផងដែរថាបើទោះបីជាភ្នែកដៃជើងរបស់ប្អូនខុសប្លែកពីគេឬក៏ថ្មិញខុសប្លែកពីគេបន្តិចមែនតែប្អូនមិនដែលអន់ចិត្តនឹងខ្លួនឯងនោះឡើយពោលមានតែការលើកទឹកចិត្តនិងជំរុញចិត្តខ្លួនឯងបន្ថែមព្រោះតាក់ទិនជាមួយនឹងរូបរាងនេះមិនមានជាបញ្ហារបស់ប្អូននោះទេតែវាក៏បានបង្កើតឱកាសឲ្យប្អូនប្រើប្រាស់វាសម្រាប់ធ្វើការសម្ដែងនៅក្នុងការរលុយជួយទៅដល់ក្រុមគ្រួសាររបស់ប្អូនផងដែរបាទនេះគឺជារឿងរ៉ាវនៃការបង្ហើបប្រាប់ក៏ដូចជាការទម្លាយរបស់ប្អូនប្រុសសូយ៉ាដែលគាត់មានទេពកោសល្យនៃការសម្ដែងសម្ដីវហាសັດហ្នឹងគឺក្បោះក្បាយបាទជាពិសេសគឺមហាជនមើលហើយសើចតែម្ដងហើយបើទោះបីជាដៃជើងមើលទៅដៃខ្លែងខ្លីដៃជាប់គ្នាជើងជាប់គ្នាហើយចំណុចបាក់ឬក៏ថ្មិញអត់មានយ៉ាងណាក៏ដោយប៉ុន្តែនេះគឺជាភាពតាក់ទាញមួយដែរបើសិនជាមិនមានអាផ្នែកហ្នឹងទេគាត់ក៏មិនងាយនឹងល្បីដែរហើយជាពិសេសគឺយើងឃើញហើយទេពកោសល្យនៃការសម្ដែងការតុបតែងខ្លួនសម្ដែងតួអីក៏បានដែរតួចាស់ក្មេងតួប្រុសតួស្រីខ្ទើយអីហ្នឹងគឺគាត់ធ្វើបានទាំងអស់ហើយមហាជនមួយចំនួនគឺប្រកាសជាស្គាល់គាត់ហើយហើយនឹងតែងតែសើចអាក់អាយជាមួយនឹងការសម្ដែងរបស់គាត់ជារឿយៗចាក់ជាពំខាននេះគឺជាទេពកោសល្យរបស់គាត់អញ្ចឹងនៅក្នុងមួយខែបើយើងគិតត្រួសត្រាទៅហោចណាក៏សូយ៉ាអាចរកបានថវិកាប្រមាណជា1,500ដុល្លារទៅ3,000ដុល្លារនៅក្នុងមួយខែដែរតាមអាស្រ័យទៅលើការសម្ដែងយើងឃើញថាមានយ៉ាងខ្លាំងណាស់មួយថ្ងៃពេលខ្លះចេញមួយរឿងពីររឿងសម្ដែងឲ្យគេថតស្ពតឲ្យគេបាទតាមពុណុយហ្នឹងគឺគាត់រកថវិកាប៉ុណ្ណឹងគឺអស្ចារ្យណាស់សម្រាប់គ្រួសារគាត់បាទព្រោះថាក្មេងៗអាយុហែគាត់ហ្នឹងនៅកំពុងតែទៀតលើយលាដៃសុំលុយឪពុកម្ដាយនៅឡើយទេប៉ុន្តែគាត់វិញគឺអាចរកបានរាប់ពាន់ដុល្លារឲ្យក្រុមគ្រួសារនេះគឺជារឿងរ៉ាវមួយដែលអស្ចារ្យនឹងគួរឲ្យកោតសរសើរជាទីបំផុតអញ្ចឹងរឿងរ៉ាវរបស់ប្អូនប្រុសសូយ៉ាយើងខ្ញុំក៏សូមធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe បាត់ Channel ថ្មីរបស់ខ្ញុំបាទនេះផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតពី Channel យើងខ្ញុំដែលជា Channel ថ្មីបាទយើងខ្ញុំគឺជាម្ចាស់ Mr. IC Channel បាទ Channel ធំយើងខ្ញុំធ្វើការអាប់ដេតព័ត៌មានថ្មីថ្មីឲ្យច្រើនបាទនៅលើ Channel ថ្មីមួយនេះកុំភ្លេចជួយចុច Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេសូមអរគុណច្រើនសូមជម្រាបលា